Hello អ្នកទាំងអស់គ្នាថ្ងៃនេះមានរឿងមួយដ៏ល្អសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងពុកម៉ែបងប្អូនទាំងអស់គ្នាចាប់ពីថ្ងៃនេះទៅយើងគឺលែងពិបាកហើយប្រសិនបើពុកម៉ែបងប្អូនម្នាក់ណាចង់សាងប្រាក់ចំណូលជាមួយនឹង Facebook ឥឡូវនេះគឺ Facebook បាន update ជាមួយនឹង program មួយចំនួនឥឡូវនេះគឺសម្រាប់ការដាក់ admin អ្នកដែលមាន page គឺដាក់ admin បាន admin ខ្មែរក៏ប៉ុន្តែអឺលើកលែងតែភ្ជាប់ bank ធនាគារកងធនាគារគឺនៅមិនទាន់អាចនៅដាក់ bank ខ្មែរបាននោះទេបងប្អូនយើងត្រូវការ bank បរទេសដាក់ជាបន្តសិនទម្រាំនឹងខាងក្រុមហ៊ុន Facebook គេ update ដើម្បីឲ្យដាក់កងធនាគារខ្មែរចូលបានអញ្ចឹងទេគឺក្នុងវីដេអូនេះគឺខ្ញុំសប្បាយចិត្តជួសពុកម៉ែបងប្អូនមួយចំនួនដែលថាចង់សាងប្រាក់ចំណូលហើយក៏ប៉ុន្តែមិនចេះទិញ VPN ក៏មិនចាំបាច់ចំណាយទៅលើការទិញ VPN ទៀតទេពុកម៉ែបងប្អូនគឺយើងស្រួលហើយតទៅពុកម៉ែបងប្អូនគ្រាន់តែមាន account មួយគឺអាចបង្កើត page ដើម្បីរកលុយបានហើយណាពុកម៉ែបងប្អូនហើយដំណឹងល្អគឺមានតែប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានពីខ្ញុំបាទ admin បន្ទឿន។